ចរិតអ្នកក្រនិងអ្នកមានតាមពិតអ្វីដែលខ្ញុំស្វែងយល់មកវាតាក់ទងនឹងអត្តចរិតចាយលុយអត្តចរិតអីផ្សេងផ្សេងយើងអាចកំណត់ពីអនាគតរបស់មនុស្សម្នាក់នឹងបានទេចា៎តែវាតាក់ទងនឹងអត្តចរិតចាយលុយហើយយោងទៅគឺផ្នែកកំណត់អំពីលុយអ្នកមាននិងអ្នកក្រខុសគ្នាជាមួយនឹងការគិតចា៎អ្នកមានគេមានគោលដៅរឿងលុយរបស់គេគោលដៅរឿងរកចំណូលរបស់គេតែអ្នកក្រអត់មានគោលដៅអីជាក់លាក់វែងឆ្ងាយហើយគាត់អត់ចូលចិត្តធ្វើផែនការទៀតទេមែននេះបងអ្នកក្រអត់ចូលចិត្តធ្វើផែនការព្រោះអីផែនការធ្វើឲ្យគាត់អត់សប្បាយចិត្តអូហេតុអីបានទៅជាផែនការធ្វើឲ្យគាត់អត់សប្បាយចិត្តវិញបងចា៎ព្រោះអីបើសិនជាយើងដឹងច្បាស់ដឹងពីការដឹងថាខ្លួនឯងចង់បានអីចាគាត់ខ្លាចគាត់ធ្វើអត់បានអូព្រោះហេតុអីបានមនុស្សភាគច្រើនអត់ដឹងថាខ្លួនឯងចង់បានអីពិតប្រាកដមកពីបារម្ភខ្លាចថាបើដឹងទៅវាអត់ហ៊ានទៅយោអញ្ចឹងមួយថ្ងៃពងវៀងចុះពងវៀងឡើងពីព្រឹកដល់យប់ហ្នឹងពងវៀងរហូតដោយថែមទាំងខ្លួនឯងមិនដឹងថាខ្លួនឯងកំពុងចង់បានអីអញ្ចឹងអ្នកមាននិងអ្នកក្រអត់សំដៅរឿងលុយតែខ្លួនឯងកំពុងមានប្រមាណនេះថ្ងៃនេះឧស្សាហ៍ចត្រាមានលុយ100,000ដុល្លារក៏ដោយចាហើយញាតមានលុយ100ដុល្លារក៏ដោយវាតាក់ទងនឹងផ្នែកកំណត់ទេចាចង់ដឹងថាណាមានណាក្រគឺគេវាស់គ្នា5ឆ្នាំទៀតតែមើលថាអ្នកមាន100,000ទៀត5ឆ្នាំនេះមានប៉ុន្មានហើយអ្នកមាន100នេះ5ឆ្នាំទៀតមានប៉ុន្មានអញ្ចឹងជាងមើលតាចរន្តសាច់ប្រាក់របស់ញាត100ដុល្លារហ្នឹងគឺញាតធ្វើបានប្រាក់ខែ300សំបាន100តែបើសិនជាអ្នកមានលុយ100,000គាត់អត់កំពុងតែចំណាយចាសុបាយនឹងទិញឡានទិញផ្ទះថ្មីទិញរបស់ដែលដើម្បីផ្គប់ចិត្តមនុស្សដែលយើងមិនចូលចិត្តឲ្យខ្លាចគេមើលងាយហើយអីចឹងណាអញ្ចឹងអ្នកក្រនិងអ្នកមានគឺខុសគ្នានឹងការគិតប៉ុណ្្នឹងឯងគឺមានគោលដៅនឹងអត់គោលដៅនេះគឺជាចំណុចខុសគ្នានឹងចំណុចខុសគ្នាគឺចាដូចមិញចាក់រឿងខ្លីមិញអញ្ចឹងចាអ្នកមានផ្នែកកំណត់អ្នកមានគឺងាយឡើងគេទៅសេគោលដៅគេថាថ្ងៃស្អែកគេធ្វើអីធ្វើអីធ្វើអីហើយគេមានផែនការគេប្រចាំអាទិត្យចាស្អែកម៉ោងប្រហែលគេធ្វើអីម៉ោងប្រហែលធ្វើអីមិនអីតែអ្នកក្រឲ្យធូបថាស្អែកយប់នេះសុំដេកឲ្យសពបានមួយលេខមកមកសិនជាត្រូវមិនដឹងល្អយ៉ាងណាមួយមួយសិនត្រូវអញ្ចឹងបានថាម្នាក់នឹងចូលទៅដេកគិតពីផែនការសម្រាប់ថ្ងៃស្អែកស្អែកក៏ធ្វើអីណាអត្តភាពមុនអត្តភាពក្រោយចាហើយស្អែកឡើងក៏ងើបពីព្រលឹមអានសភៅកន្លះម៉ោងក៏ផ្ទៀងផ្ទាត់ផែនការក៏ឡើងវិញល្ងាចឡើងក៏មុនចូលដេកក៏មើលផែនការក៏ប្រចាំថ្ងៃថាក៏បានធ្វើអ្វីខ្លះតាមផែនការក៏ពីម្សិលមិញយប់ឬក៏អត់ហើយក៏គាត់មុននឹងនេះគាត់មើលផែនការគាត់លុយគាត់ចំណូលប៉ុន្មានចំណាយប៉ុន្មានហើយគាត់ធ្វើបញ្ជីរបស់គាត់រាល់ថ្ងៃចា៎តែអ្នកដែលមានផ្នត់កំណត់អ្នកក្រមិនមែនសម្ដៅមើលងាយអ្នកក្រអ្នកមាននេះផ្នត់កំណត់អ្នកក្រគឺជំនុំគ្នាកាត់លេខឆ្នោតហើយនឹងមើលបាល់ចា៎បាទអញ្ចឹងអានឹងជាភាពខុសគ្នាវាខុសគ្នាបន្តិចមែនតែរយៈពេល5ឆ្នាំក្រោយគឺខុសគ្នាឆ្ងាយឆ្ងាយបាទចា៎នេះគឺជាលក្ខណៈដែលអ្នកមាន
គាត់ចង់និយាយថាអ្នកក្រគាត់មានប៉ុន្តែអ្នកមានគាត់មិនមានទេគឺរឿងថាអត់ធ្វើផែនការហ្នឹងគឺអ្នកមានគាត់មិនអាចអត់ធ្វើបានទេគាត់ត្រូវតែដឹងថាថ្ងៃហ្នឹងគាត់ត្រូវធ្វើអីខ្លះហើយត្រូវគាត់មើលទៅលើសកម្មភាពទាំងអស់ហ្នឹងចុះអ្នកខ្លះគាត់អត់ដឹងថាគាត់ត្រូវធ្វើអីទៅថាអេគាត់ធ្វើអីបើខ្ញុំអត់ដឹងថាស្អែកហ្នឹងត្រូវធ្វើអីហ៎ស្អែកហ្នឹងខ្ញុំទំនេរចេះហ្មងអញ្ចឹងគាត់ត្រូវកត់ស្អែកហ្នឹងខ្ញុំដាច់ខាតកុំឲ្យទំនេរត្រូវដើរផ្សារមែនទេបើគាត់មិនដឹងថាគាត់មិនដឹងថាធ្វើអីកុំធ្វើអីអញ្ចឹងមិនវិញទៅបងបាត់ធ្វើអីអញ្ចឹងទៅធ្វើអីបានកាលអីបើមិនដឹងធ្វើអីហងអូអញ្ចឹងហ៎អញ្ចឹងអ្នកដែលអត់មានដឹងថាខ្លួនឯងធ្វើអីគឺមិនបាច់ធ្វើអីហ្មងអង្គុយគិតថារកដឹងខ្លួនឯងចង់ធ្វើអីអូឧទាហរណ៍ថាខ្ញុំចង់ដឹងថាចត្រាហើយនឹងនិយាយមួយណាមានផ្នត់កំណត់អ្នកមានអ្នកក្រសួរមួយម៉ាត់សួរមិនទៅអូខ្ញុំខ្លាចឆ្លៃខុសទៅខ្មាស់គេក្នុងកម្មវិធីនេះខ្មាស់គេនឹងណាគេនឹងអ្នកជុំវិញខ្លួនគេញ៉ាំចេញមកប្រកបិតក្របបាត់ហើយពូបងមុននេះបងប្រហែលយីតែឲ្យខ្ញុំសួរអត់ចាតែនេះខ្ញុំចង់សួរចាចង់ដឹងថាខ្លួនឯងបាត់កំណត់យ៉ាងណាដែរឆ្នាំថ្ងៃមុនពីមុនចូលឆ្នាំ2019ចត្រាមានបានសរសេរគោលដៅពេញមួយឆ្នាំហើយឬនៅខ្ញុំបានសិតអ្វីដែលខ្ញុំចង់បាននឹងមាន12ចំណុចអូខេហើយមានធ្វើឲ្យវាទៅជារូបភាពនៅ in the process កំពុងដំណើរការព្រះបាននឹងកប៉ាល់ហោះតែចេញដំណើរពីភ្នំពេញទៅដល់កន្លែងដែលអត់ចង់អត់ដឹងទៅទាយមើលមើលអស់សាំងនៅលើមេឃចាហ្នឹងហើយអញ្ចឹងបើយើងចាប់ដើមចេញទៅណាយើងដឹងថាយើងចង់ទៅណាបើយើងមិនដឹងទៅណាកុំទៅណានៅហ្នឹងសិនគួយគិតឲ្យឃើញសិនថាត្រូវទៅណាគិតឲ្យឃើញសិនចាំកក់សបុតចាំអីទៅណាគាត់ដឹងថាចង់ទៅណាហើយអត់ដឹងថាទៅចំណុចចុងក្រោយថ្ងៃណាគឺទៅកន្លែងណាគឺមិនទៅណាទៅសួររោអ្នកដែលធ្លាប់ទៅណានឹងឲ្យឃើញដើម្បីចង់ដឹងថាយើងទៅណាចាអញ្ចឹងហើយគូរូបភាពសម័យឲ្យចេញមកយើងមកឆ្នាំ2014ជាឆ្នាំមួយរំភើបសម្រាប់យើងទាំងអស់គ្នាអញ្ចឹងយើងខំត្រូវតែធ្វើឲ្យបានច្បាស់លាស់នេះទៅកំពង់សោមដំបងគេនៅពេលណាហើយតាំងពីខ្ញុំនៅក្មេងអាយុប្រហែលជា5 6ឆ្នាំនេះខ្ញុំនៅចត្រាអឺខ្ញុំដូចជាធំហើយដែរទេបងប្រហែលជាធំហើយដែរឆ្នាំជាងចាទៅលើកទី1មែនទេចាជិះលើឡានរំភើបទេរំភើបដែរហេតុអីបានសុបាយចិត្តពួកអីបានរំភើបអឺពួកអត់ដែរឃើញកន្លែងហ្នឹងហើយពេលខ្លះជិះលើឡាននឹងបន់ឲ្យវាឆាប់ដល់ព្រោះចង់ឃើញថាវាយ៉ាងម៉េចនៅមែនទេមែនតែឃើញទេមកពីចត្រាមានគោដៅនៅទីនោះហើយសម័យថាទៅដល់នោះចត្រាចុះលើឡានរត់ចុះទៅលេងសមុទ្រមុខទឹកសមុទ្រត្រាំសមុទ្រហើយមានអារម្មណ៍ហ្មិចពេលទៅដល់នឹងអង្គុយញ៉ាំអីអង្គុយញ៉ាំអីខ្យល់អាកាសយ៉ាងម៉េចដែរមានថាចត្រាមានអារម្មណ៍រួចទៅហើយថាទៅដល់នោះមានអារម្មណ៍ហ្មិចហើយនឹងញ៉ាំអីនឹងទៅលេងអីហើយមកហ្មិចហ្មិចហើយនឹងលំហែហ្មិចប្លេងហ្មិចជាមួយនឹងសមុទ្រណាតែឆ្នាំ2014នេះចត្រាអត់ទាន់បានសម័យអាហ្នឹងឯងហើយមកដល់ថ្ងៃនេះថ្ងៃទីប៉ុន្មានហើយចា24ចាហើយអត់រំភើបអីតិចសោះមែនទេចាមានអារម្មណ៍ថាធំដែរទេអត់រំភើបតិចសោះមានន័យថាគោលដៅចត្រា2014នេះអត់មានរំភើបទេអញ្ចឹងបើចត្រាអត់ព្រមកែគោលដៅនឹងឲ្យច្បាស់ទេឆ្នាំ2014របស់ចត្រាលទ្ធផលនឹងដូចឆ្នាំ2013អាចទៀតជាង2013អញ្ចឹងអ្នកមានគេមានគោលដៅច្បាស់លាស់គេចង់បានអីចាចត្រាជីកតាមផ្លូវមានឃើញអាគារគេកំពុងសង់ហ៎ឃើញហ្មងចាហើយមានឃើញរូបគំនូរគេគូរហើយស្រាប់ហ៎ផ្ទាំងគំនូរ
រៀងអាគីហ្នឹងទេចាមានចាមានន័យថាម្ចាស់អាគីម្ចាស់គម្រោងហ្នឹងគេដឹងថាអាគីគេសង់ហើយរូបរាងយ៉ាងម៉េចដាក់ពោអីកញ្ចក់ពោអីអីពោអីហើយប្រើពេលសង់ប៉ុន្មានមិនសង់រួចហើយគេដល់ដឹងថាប្រងៃណាគេសពោតទៀតនោះហេតុអីគេមានកោដៅគេមានជារូបភាពគេមានផែនការអញ្ចឹងមនុស្សមានមនុស្សជោគជ័យគឺត្រូវធ្វើអញ្ចឹងបានទទួលលទ្ធផលចាមុននឹងបងផលគាត់បានបញ្ជាក់ថាតេតងជាមួយនឹងផ្នែកកំណត់នឹងការកំណត់គោលដៅនេះជាភាពខុសគ្នារវាងអ្នកមាននិងអ្នកក្រនឹងផ្នែកកំណត់ពួកគាត់ទាំងពីរនឹងប៉ុន្តែនាងខ្ញុំចង់សាកសួរបងបន្តិចដោយសារតែគាត់អ្នកមានគេហ៊ានសម័យគេហ៊ានកំណត់គោលដៅអញ្ចឹងចង់សួរថាតើអ្នកមានគាត់មានការភ័យខ្លាចនៅក្នុងការបាត់បង់ឬក៏មិនបានសម្រេចតាមអ្វីដែលគាត់ចង់បានដែរឬទេចាអ្នកណាក៏ខ្លាចដែរខ្ញុំក៏ខ្លាចដែរក៏និយាយវិជ្ជាដំបូងនឹងអសូតធមុនមកនិយាយបល័យពុទ្ធិចាគេហៅថាអ្នកមានអ្នកណាក៏ខ្លាចដែរអ្នកមានអ្នកជោគជ័យខ្លាចប៉ុន្តែគេនៅតែធ្វើអូចុះបើសិនជាគាត់ទៅវិញយោគាត់ខ្លាចដូចគ្នាខ្លាចដូចគ្នាប៉ុន្តែគេធ្វើការកណីមួយយ៉ាងម៉ត់ចត់ចាអ្នកមានខ្លាចជាអ្នកក្រទៀតតែប៉ុន្តែអ្នកខ្លាចអត់ខ្លាចទេអ្នកមានគេមិនដាច់ចាក់ឆ្នោតពូមិនដឹងត្រូវឬខុសចាអានេះចង់និយាយថាភាគរយនៃការឈ្នះនឹងវាតិចចា1លើ100ចាតែអ្នកមានផ្នែកអ្នកមានគឺគេកណីទៅលើការវិនិយោគរបស់គេច្បាស់លាស់នឹងទៅចំណេញប្រហែលភាគរយ100តែបើខាតប៉ុណ្ណេះចំណេញប៉ុណ្ណេះគេຕົកកុំឲ្យវាលើសនឹងទៀតគេមាន100គេយក20ទៅរោស៊ីបើខាតទៅចាគេទៅសល់80ទៀតអញ្ចឹងតែបើអ្នកក្រគឺមាន100ទៅរោស៊ីទាំង100ហ្មងបើថាដាក់មកដាលហ្មងអាទៅត្រូវដឹងតែមានហ្មងតែមានហ្មងតែបើសិនជាចាញ់វិញក៏លះហាមដែរណាហើយវាប៉ះពាល់ដល់គេដល់ឯងអញ្ចឹងណាអញ្ចឹងមិនថាយើងត្រូវការកំណត់ផែនដៅផែនការគោលដៅច្បាស់លាស់ចាបាទអញ្ចឹងអ្នកមានខ្លាចជាងអ្នកក្រទៅទៀតដោយសារខ្លាចនឹងហើយបានគេទៅជួលអ្នកឯកទេសអ្នកបច្ចេកទេសដើម្បីជួយវិភាគវិទ្យុរបស់គេមុននឹងគេធ្វើអ្វីមួយតែប៉ុតនេះខ្ញុំចាប់បានចំណុចកន្លែងនេះមានន័យថាអ្នកមានក៏ខ្លាចដូចជាអ្នកក្រដែរប៉ុន្តែទន្ទឹមនឹងភាពខ្លាចរបស់គេរកឃើញពីបញ្ហាអញ្ចឹងគេរកវិធីសាស្ត្រដោះស្រាយក៏ដូចជាវិធីសាស្ត្រការពារខ្លួនគេកុំឲ្យមានបញ្ហាអញ្ចឹងតែប៉ុតតរស៊ីអ្នកមានអ្នកក្រខ្លាចដូចតែគ្នាខ្លាចខាតដូចតែគ្នាតែគាត់ថាគេអ្នកមានទៅគេអត់ចង់ឲ្យអភិរយនៃការខាតហ្នឹងវាកើនឡើងច្រើនអញ្ចឹងគេត្រូវការតរអ្នកជំនាញមកជួយបាទអ្នកជំនាញគេចេះចាយអ្នកមានចេះចាយអ្នកក្រអត់ចេះចាយចាអ្នកមានដឹងថាចាយអីចាយល្អចាយអីចាយមិនល្អអ្នកមានគេជួលអ្នកគណនីជួលអ្នករ៉ាញ់ធំជួយវិភាគរឿងចំនួនរបស់គេហើយគេចាយលុយចាតែអ្នកមានផុតដល់អ្នកក្រជួលពួកម៉ាក់ហាពួកម៉ាក់ឯងជួយមើលតិចទៅហើយគ្នាឯងមិនបាច់គិតលុយទេតែពេលយើងជួលអ្នកណាមួយហ្វ្រីលទ្ធផលឯបានមកហ្វ្រីលទ្ធផលហ្វ្រីហ្វ្រីហើយបើជួលគេមានតម្លៃលទ្ធផលមកមានតម្លៃយើងយក0គុណ1ម៉ានឃើញអីយកមកលៀនគុណ1 0ក៏0ដែរតែបើមានតម្លៃអីមួយគុណ1ប្រមាណក៏ចេញលុយដែរអញ្ចឹងអ្នកមានគេយល់ពីវិធីចាយលុយចាយលុយប្រើអ្នកឯកទេសជួយវិភាគរឿងផលចំណេញរបស់គេចាមិនចឹងណាចាចាសូមអរគុណសម្រាប់វាគ្មានកិត្តិយសរបស់យើងមកបង្ហាញអញ្ចឹងយើងសិតទៅដឹងទាំងអស់គ្នាអ្នកមានអ្នកក្រគឺដូចតែគ្នាចំណុចកន្លែងថាខ្លាចខាតខ្លាចអីហ្នឹងគឺដូចគ្នាទេប៉ុន្តែបច្ចៈម្ដងទៀតគឺគេខ្លាចហើយគេមានវិធីសាស្ត្រនៅក្នុងការការពារក៏ដូចជាទប់ស្កាត់មិនឲ្យកាត់បន្ថយបញ្ហាហ្នឹងក៏មកវាកើតឡើងខ្លាំងអញ្ចឹងចង់សាកសួរបន្តទៀតបងអញ្ចឹងសម្រាប់អ្នកដែលយើងឃើញគេមានហ្នឹងតើបុគ្គលទាំងហ្នឹងយើងចាត់ទុកថាគាត់ទទួលបានជោគជ័យហើយឬនៅចា
ជោគជ័យមិនជោគជ័យយើងមើលទៅលើនិយមន័យរបស់ម្នាក់ម្នាក់ចាអ្នកនឹងអាចមាន10លានហើយអត់ទាន់គិតថាខ្លួនឯងជោគជ័យអូតែអ្នកនឹងមានត្រឹម 10,000 គាត់ថាអានឹងជោគជ័យគាត់ជោគជ័យចាស៊ីសងយើងនេះឲ្យនិយមន័យរបស់យើងបើអញ្ចឹងយើងគិតតែប្រៀបធៀបមួយគេមិនងាប់ហើយយើងត្រូវកំណត់និយមន័យជោគជ័យរបស់យើងចាចាដូចជោគជ័យរបស់ចិត្រាអាចថាចិត្រាមានគោលដៅអញ្ចឹងជោគជ័យគឺជាគោលដៅអ្នកមានក៏ដោយអ្នកក្រក៏ដោយប្រសិនអត់មានគោលដៅនឹងមិនដែលជួបជោគជ័យទេមានតែឃើញខ្យងនឹងទន្សាយប៉ុណ្ណឹងគ្នាដែលឃើញដែលលឺដែលលឺដែលលឺនឹងចាយើងពីក្មេងៗយើងមិនរៀនឃើញខ្យងទន្សាយប៉ុណ្ណឹងគ្នាចាហើយអ្នកណាជោគជ័យអ្នកខានអ្នកមានគោលដៅជោគជ័យអ្នកអត់គោលដៅបរាជ័យចាយើងមើលទន្សាយខ្លាំងតែអត់មានគោលដៅខ្យងមានគោលដៅហើយគេកំណត់ថាឲ្យតែប៉ុណ្ណឹងគ្នាឬសំលេងគុកគឺលោកទន្សាយឯងតាមខ្ញុំពីក្រោយទៅហើយខ្យងគេប្រជុំគ្នាហើយមកជុំស្ះហ្នឹងគេប្រជុំណាស់ហើយហែងឮសំឡេងគូកតាមហ្នឹងទៅអាខ្ចងអត់ទន្សាយរត់ដាច់ជើងក៏អត់តន់ខ្ចងហើយចេះឆ្ងល់នេះអត់គោដៅគឺនឹងមិនជោគជ័យទោះជាមានលុយចំណេញលុយរាប់រយលានក៏ដោយក៏ដោយអត់ជោគជ័យចាយើងជោគជ័យគឺយើងកំណត់គោដៅណាបងប្អូននៅខាងក្រៅនៅកំពុងតាណានស្ដាប់ហ្នឹងក៏ធ្លាប់មើលបាល់ទាត់ដែរមែនទេចាគេទាត់តែ90នាទីអាណាឈ្នះអាណាចាញ់គឺប៉ុណ្្នឹងហើយគេវ៉ាគេយកពេលវេលានឹងជាការកំណត់ម៉ោងចាកំណត់នាទីហើយយើងរាល់ថ្ងៃអ្នករោស៊ីអ្នកធ្វើការបើសិនជាអត់បានកំណត់គឺនឹងមិនជោគជ័យទាំងអស់គ្នាអ្នកធ្វើការក៏ដោយត្រូវកំណត់ថាធ្វើការប្រមាណឆ្នាំហើយរៀបផែនការទៅធ្វើអ្វីទៀតអ្នករោស៊ីក៏ដោយត្រូវរោស៊ីប្រមាណហើយផ្ទេបកុលមិនលក់ឲ្យចេញមិនគឺបើយើងទៅប្រកួតអត់ឈប់អត់មានដែនកំណត់អត់មានពេលវេលាមានន័យថាអ្នកណាមួយក៏បរាជ័យដែរយុំនៃជោគជ័យគឺជាគោដៅបើអ្នកណាអត់គោដៅអ្នកនឹងអត់តន់ជោគជ័យហើយអ្នកមានគោដៅជោគជ័យអ្នកអត់គោដៅធ្វើការឲ្យអ្នកមានគោដៅវាប៉ុណ្ណឹងវាសាមញ្ញដូចអញ្ចឹងបើសិនជាយើងមិនដឹងថាខ្លួនយើងចង់ធ្វើអីយើងត្រូវទៅបំរើឲ្យអ្នកដតីទៀតឲ្យគេដឹងគោដៅហើយយើងទៅធ្វើការជួយបំពេញគោដៅឲ្យអ្នកដតីតន់ឯហ្នឹងញ៉ានៀតចា៎បើយើងអត់មានក្តីសប្បិនទេយើងនឹងធ្វើការជួយសម្រេចក្តីសប្បិនរបស់គេចា៎មានតែប៉ុណ្ណឹងចាអញ្ចឹងដូចអត់ន័យដដែលមកជីវិតនេះសាមញ្ញបំផុតជីវិតចង់ជួចជ័យអត់ប្រវាអីចាគឺយើងរស់នៅតាមនិយមន័យរបស់យើងរស់នៅតាមបែបផែនរបស់យើងទោះជាប្រាក់ខែ100ក៏ដោយក៏ជួចជ័យឲ្យតែគាត់មានផែនការខ្លួនគាត់ណាគាត់សន្សំ 10% គាត់ចាយ 50% គាត់ទុកឲ្យកូនរៀនជួលផ្ទះអីគាត់សល់មួយខែ10ដុល្លារជួចជ័យគាត់មានគោលដៅឲ្យគាត់សន្សំទៅពីឆ្នាំក្រោយគាត់យកទៅ invest ទៅវិនិយោគដើម្បីបង្កើនចំណូលទៀតចា៎មិនសំខាន់ថាអ្នកប្រាក់ខែ10,000 20,000 1,000 2,100% អ្នកណាមានគោដៅអ្នកនឹងជោគជ័យអ្នកណាអត់គោដៅអ្នកនឹងអត់ដឹងទៅណាចា៎អឺសូមកាត់ប្រសាសន៍បំផុសតិចព្រោះចាប់អារម្មណ៍ផងចំណុច1ចា៎អឺថងថាតេតងជាមួយនឹងប្រាក់ខែមិនសំខាន់ថាយើងប្រាក់ខែច្រើនអីចឹងបានយើងគិតថាជោគជ័យតែប៉ុតអឺសង្កល់ឃើញភាកច្រើនដូចគេសម្លឹងបែបហ្នឹងទីថាកញ្ញានាតបច្ចុប្បន្នប្រាក់ខែ15ដុល្លារឧទាហរណ៍ចាប់ដើមដំបូងអញ្ចឹងទៅពេលដែលឃើញគេធ្វើការបាន50ដុល្លារនោះបើសិនខ្ញុំបានប្រាក់ខែ50ខ្ញុំធ្វើល្អជាម្នាក់ហ្នឹងទៀតហ៎ទីថាគេម្នាក់ហ្នឹងគេសល់ឬក៏គេធ្វើអីគេរៀនអីអញ្ចឹងណាចាទៅពេលទៅបានប្រាក់ខែ50អត់ដូចគេទៅពេលឲ្យចាប់ដើមថាទៀតបើសិនជាខ្ញុំបានប្រាក់ខែ100ខ្ញុំមិនអញ្ចឹងទេសុំទៀតណាចាមាននិយមន័យមួយថាអ្វីដែលអ្វីមួយដែលអ្នកធ្វើកំណត់នៅអ្វីមួយដែលអ្នកធ្វើទាំងអស់
មេថាបើនៀតប្រាក់ខែ15ដុល្លារហើយសន្សំមិនបានមួយខែ1ដុល្លារចាទោះជានៀតប្រាក់ខែ150ដុល្លារក៏ដោយក៏មិនសន្សំបាន1ដុល្លារនឹងដែរចាហើយទោះជាសន្សំទៅជាប្រាក់ខែ1500ក៏មិនសន្សំបាន1ដុល្លារនឹងដែរវាចាប់ផ្ដើមពីវិន័យពីទម្លាប់ចា៎យើងមានវិន័យរឿងទូចដល់រឿងធំយើងធ្វើបានចឹងសម័យមើលមកយើងមកដល់វ័យនេះមានតែ skip មានតែរំលង2ថ្ងៃថាមិនបាច់ដកទៅហើមទេអេបងកុំថាដល់តែ2ថ្ងៃតែទូចនឹងក៏ទៅដែរណាទាំងចាំសំខាន់ណាមើលតែខ្ញុំសុំសុំច្បាច់កមួយមកកតាមទីអំស្លាប់ឡើងអត់ទេអឺខ្លាចគេលោកពិបាកគេហៅបាអឺពិធីការនេះថ្មីទៀតអញ្ចឹងណាចឹងមិនថាយើងមិនអាចរំលងអ្វីមួយបានទេចា៎យើងត្រូវតែមានវិន័យក្នុងការធ្វើអ្វីមួយបើយើងធ្វើអ្វីមួយទួចបានយើងទៅធ្វើធំបានចា៎បងប្អូនមួយចំនួនដែលកំពុងស្ដាប់ហ្នឹងក៏អាចទទួលដឹងថាយីកល5ឆ្នាំមុនជិះពាក់លុយទៅគេតែ10000រោសងមិនចង់បានដល់5ឆ្នាំក្រោយលេខជិះពាក់គេ100000ចា៎ព្រោះវាធំទៅធំទៅដល់5ដល់10ឆ្នាំក្រោយជិះពាក់លុយគេដល់10000ចា៎ព្រោះអឺការគិតវាធំទៅតាមនឹងចាអញ្ចឹងបំណុលរត់ធំតាមនឹងដែរអញ្ចឹងបើយើងធ្វើរឿងទួចបានរឿងធំបានចាអញ្ចឹងចង់មានត្រូវគ្រប់គ្រងលុយដែលខ្លួនឯងមានទួចសិនចាបើគ្រប់គ្រងនឹងបានគ្រប់គ្រងអីក៏បានដែរចាប់ផ្ដើមពីរឿងទួចទៅឥឡូវនេះឃើញថាពេលវេលារបស់យើងរៀងរកតែឆ្ងាយបន្តិចហើយអញ្ចឹងក៏សូមអនុញ្ញាតទទួលទូរស័ព្ទពីប្រិមិត្តរបស់យើងចាចាអាឡូជំរាបសួរអូយដាច់បាត់ហើយដាច់ទៅវិញអូចាំយូរពេកបងអូពេអត់ព្រមសញ្ញោតាំងពីយូរសួរវិធីការនេះចាប់ប្រាំងអូមកទៀតហ្មងអាឡូជំរាបសួរអាឡូអូយអត់គាត់ប្រហែលជាអត់ដឹងថាខចូលទេមកទៅចាចាអាឡូជំរាបសួរអូលឺឆ្ងាយមែនតើចាអាឡូចាអត់សូវលឺឲ្យដាក់ឲ្យចិត្តតិចអត់ចិត្តមាត់តិចទៅអាឡូអាឡូជាបងចាសូមអនុញ្ញាតស្គាល់ឈ្មោះផងខ្ញុំឈ្មោះផៃបងហៅតែនិយាយចាស្ដាប់អត់សូវបានទេបងពេអាចជួយសេរីតិចបានទេបងចាអូបបាក់តាក់តងគ្នាពេកអញ្ចឹងអរគុណសម្រាប់បងស្រីដែរណាហើយសង្ឃឹមថាឱកាសក្រោយយើងអាចសេរីឲ្យរឿងនេះតិចទៅយើងអាចជជែកគ្នាបានចាឥឡូវនេះសូមអនុញ្ញាតទទួលទូរស័ព្ទពីប្រិមិត្តរបស់យើងមួយរូបទៀតអាឡូជំរាបសួរចាជំរាបសួរចាសូមអនុញ្ញាតស្គាល់ឈ្មោះផងចាខ្ញុំឈ្មោះចិនដាចាខកប្រាំមកពីខាងណាដែរចិនដាមកពីតាមឯហើយទៅផ្សារដីហុយចាចិនដាក៏ធ្លាប់ទូរស័ព្ទចូលរួមក្នុងកម្មវិធីរបស់យើងតែថ្ងៃនេះចិនដាមានសំណួរអ្វីចង់សាកសួរទៅកាន់វាគ្មិនកិត្តិយសរបស់យើងណាទេចិនដាចាចាអឺកំពីណាខ្ញុំចង់ទួញចែកចង់ថាគេបាទសិនគេខ្ញុំទីនេះអឺជាទីកន្លងមួយយើទៅចែកគេទីនេះប្រកបអឺគូបលុបអឡាយតែខ្ញុំដែរគេអឺហើយអឺបានខោចំណាញ់អឺខោចំណាញ់កាត់ទីក្រុមតែទៅសុំមកខ្លះហើយមួយវិញទៀតខ្ញុំចង់ដឹងថាការកាយអឺតើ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 
ចង់ខ្ចីលុយពីធនាគារធ្វើម៉េចទៅអាចខ្ចីលុយនឹងបានឥឡូវបងសុំសរុបមកវិញណាចង់និយាយចាខ្ញុំចង់និយាយថាបើសិនជាខ្ញុំខ្ចីលុយធនាគារអញ្ចឹងតែខ្ញុំធ្វើបែបបត់ចំណាយស្អីនឹងមិនខ្លាំងណាអូចាខ្ញុំមិនចង់និយាយអូខេចូលសំណួរយល់ទេបងចាអញ្ចឹងសូមអនុញ្ញាតសាកសួរសំណួរនេះទៅកាន់វាគ្មិនកិត្តិយសរបស់យើងដែរតែម្ដងទៅគឺតាក់ទងជាមួយនឹងថាគាត់រស់ស៊ីជាថាលក់បន្លែតិចតួចអញ្ចឹងតែគាត់ធ្វើម៉េចទៅអាចធ្វើឲ្យផលចំណេញហ្នឹងកើនឡើងច្រើនហើយបន្តមកតាក់ទងជាមួយនឹងការខ្ចីប្រាក់ចាបាទអរគុណចិន្តាសំណួរហ្នឹងល្អប៉ុន្តែសំណួរហ្នឹងដែលជាចម្ងល់របស់មនុស្សទូទៅចាចង់រស់ស៊ីឲ្យកើនគឺចន្តាឯងបកើនចំណូលទៅបកើនការលក់ទៅហើយអានឹងជាសំណួរធម្មតាហើយមួយទៀតចង់ជ័យធនាគារធ្វើយ៉ាងម៉េចព្រោះចន្តាត្រូវយល់ថាធនាគារជាអ្នកណាធនាគារជាហាងទំនិញលក់បំណុលអញ្ចឹងមនុស្សជាច្រើនតែងតែអត់ហ៊ានសួរធនាគារថាយើងចង់ខ្ចីធនាគារចង់ធ្វើមិនមិនធនាគារដូចហាងទំនិញលក់បំណុលអញ្ចឹងយើងបំណុលទំនិញរបស់គេមានទំនិញច្រើនប្រភេទទំនិញបំណុលឡានបំណុលម៉ូតូបំណុលផ្ទះបំណុលធ្វើ business អាជីវកម្មផ្សេងផ្សេងបំណុលបុគ្គលយើងពេញចិត្តបំណុលណារើសដាក់កន្ត្រកទៅយកមកគិតលុយនៅខាងក្រៅប៉ុន្តែយើងហាក់ដូចខ្ញុំមើលទៅហាក់ដូចជាម្នាក់ម្នាក់អត់ហ៊ានសួរធនាគារអញ្ចឹងយើងត្រូវត្រៀមខ្លួនថាដើម្បីខ្ចីលុយគេយើងត្រូវត្រៀមកណ្ដាស់ស្នាមរបស់យើងធនាគារខ្ចីគេតែតែមានត្រូវការប្លង់ហើយត្រូវដាក់ផែនការថាយើងខ្ចីលុយគេយកទៅធ្វើអីហើយយើងចំណេញលុយប្រមាណហើយសងគេវិញយ៉ាងម៉េចអញ្ចឹងបើយើងហើយយើងត្រូវទៅបង្កើតទំនាក់ទំនងជាមួយធនាគារហ្នឹងចង់ខ្ចីធនាគារណាទៅបើកគណនីសន្សំជាមួយធនាគារគេដើម្បីឲ្យគេមើលពីចរិតលុយរបស់យើងតែយើងមានវិន័យជាមួយលុយរបស់យើងឬក៏អត់បើគេអត់សូវមានបើយើងគេមើលមកយើងអត់មានវិន័យជាមួយលុយគេមួយលុយរបស់យើងគេក៏មិនឲ្យលុយយើងខ្ចីទោះយើងមានទ្រព្យសម្បត្តិទៅបញ្ចាំធានាគេយ៉ាងណាក៏ដោយហើយមួយទៀតចិន្តាត្រូវតែសាកទៅជួបធានាគេនឹងសួរគេថាតើការឯកសារអីគេមានបុគ្គលិករបស់គេទទួលផ្នែកអនុទានផ្នែកអីហ្នឹងគេនឹងប្រាប់យើងគេនឹងណែនាំប្រាប់យើងពីវិធីហ្នឹងសំខាន់បំផុតគឺយើងត្រូវតែគិតខ្លួនឯងថាយើងយកលុយងាយមកធ្វើអីហេតុអីបើយើងត្រូវការទុនបន្ថែមចំណេញប៉ុណ្ណាបាទខ្ញុំគិតថាខ្ញុំអាចឆ្លើយសំណួររបស់ចន្ទាអរគុណច្រើនចាអរគុណច្រើនហើយបើសិនជាប្រិមិត្តរបស់យើងគាត់មានចម្ងល់ចង់សាកសួរបន្ថែមទៀតយើងអនុញ្ញាតឲ្យមករូបទៀតចាមានហើយបងឡូជំរាបសួរចាឡូជំរាបសួរចាអនុញ្ញាតសូមស្គាល់ឈ្មោះនិងទីតាំងដែលខលមកផងចាខ្ញុំនៅខាងស្មិតអាងស្អាងចាឈ្មោះដែរបងឈ្មោះធាចាបងធាថ្ងៃនេះបងមានសំណួរអ្វីចង់សាកសួរទៅកាន់វាគ្មិនកិត្តិយសរបស់យើងដែរទេបងចាខ្ញុំចង់ដែរព្រោះអីអើយខ្ញុំស្ដាប់តាំងពីអើយមកចាថាពេលកថាគឺថាអ្នកមាននិងអ្នកក្ររោស៊ីចិត្តថាគេរោស៊ីចិត្តចោលចំណែកយើងចឹងឲ្យស៊ីចិត្តចាប់ហើយចាប់ហើយអញ្ចឹងណាចាចាតបពេលហើយដូចខ្ញុំជាដើមខ្ញុំដូចជារដាក់ទុនឲ្យអ្វីមួយគឺនៅបរិខខតែម្ដងចាចាតបពេលអញ្ចឹងទៅថានិស័យយើងហែកជាដូចជាមិនមានព្រមទេអីក៏បានថាតែមើលខ្ញុំរស់ទីទី1ខ្ញុំពេញកូនអញ្ចឹងណាចាពេញអញ្ចឹងទៅអូយដាក់ទៅវាខខដូចថារស់ទី
់ខ្លួនហ្នឹងចឹងម្ដងតើខ្ញុំដាក់ខ្លួនម្ដងទៀតខ្ញុំយកលុយពីសន្យាគេអញ្ចឹងណាចាចាទៅពេលហើយអើយអាខ្លួនហ្នឹងមិនចាចឹងទៅខ្ញុំដាក់ចំត្រីអញ្ចឹងទៅបងចំត្រីម្ដងចាអរគុណចាទៅពេលចំត្រីហ្នឹងម្ដងទៀតអូខាទៀតទៀតចាហ្នឹងហើយទៅពេលអញ្ចឹងទៅថាមិនថាយើងមិនថាអត់ថារោទេយើងរោសតដែរតែថាវាមិនដូចដូចចិត្តដែលចង់បានណាបងចាហើយចាអត់ដូចចិត្តដែលចង់បានសោះអញ្ចឹងថាខ្ញុំក៏ស្គាល់យកលុយសម្រាប់ទៀតដែរប៉ុន្តែថាខ្ញុំមិនមែនជាចិត្តស្អីអីណាស់ណាច្រើនទេប៉ុន្តែសម្រាប់ទៀតក៏ស្រួលពីយើងយើងក៏ស្រួលពីគេអញ្ចឹងដែរណាចាតែខ្ញុំចង់ស្រួលលើលោកវិស្ណុមិនថាទេអើយចិត្តដែរហេតុអីបានថាវាមិនទៅបំណងអញ្ចឹងណាចាបងសួរសំណួរល្អមែនទេចៃនេះគេកុំចៃកុំចៃតិចតិចពេកបងចៃមួយលាននេះទៅມັນចៃតិចពេកមិនទាន់ក្រហើយចាអូនមិនថាមួយលាននេះខ្ញុំតែគេដល់លើចៃគេដល់500ទៅអស់មកខ្ញុំចាំត្រីនោះខ្ញុំលឹងថាបើតាអើយមួយលានជាងឯណោះទៅពេកអញ្ចឹងទៅអឹមបីត្រីនឹងថានិយាយទៅទៅគាត់និយាយពីមុនអឺអញ្ចឹងគេគិតអីទៅគេគិតទៅមួយថ្ងៃគេគិតខ្ញុំមួយថ្ងៃនោះវាគិតដែរថាឯងហ្នឹងអត់ដឹងហ្នឹងហើយតែមិនដឹងថាចាប់ទៅបើដឹងថាខ້ອຍហ្មងអូខេបងខ្ញុំសូមឆ្លើយសំណួរបងអរគុណច្រើនបងចា៎បាទអញ្ចឹងវាអត់តកតងនឹងចំនួនទេបងបងលក់គោឲ្យតែចិញ្ចឹមត្រីឲ្យបងទៅរោស៊ីអីទៀតក៏ដោយក៏បងនៅតែជួបបញ្ហាអញ្ចឹងអ្នកដែលបងត្រូវជំនះបញ្ហានោះគឺខ្លួនឯងសិនបងយើងតែតដូរបន្ទោសមុខចំនួនបន្ទោសលក់បន្ទោសមុខរបរតែពិតចេញពីខ្លួនយើងសិនខ្លួនយើងយ៉ាងម៉េចអឺបងត្រូវមើលប្រវត្តិដើមមកវិញថាឪពុកម្ដាយរបស់បងរ៉ូស៊ីយ៉ាងម៉េចព្រោះអីក្នុងកម្មវិធីខួរក្បាលរបស់បងហ្នឹងវាអត់ទាន់មានកម្មវិធីមួយទៅធ្វើចំនួនព្រោះយើងភាកច្រើនយើងទៅធ្វើអ្វីមួយអឺធ្វើបដាគិតបដាយើងមានទម្លាប់ប្រជាជនខ្មែរយើងមានទម្លាប់ចងប្រអងដើមឡើងដើមថ្នោតចងបដាឡើងបដាតែនៅប្រទេសរាជចម្រើនគេធ្វើចំនួនជោគជ័យហ្នឹងគេប្រើឡានក្រែនចងប្រអងហ្នឹងអញ្ចឹងបងត្រូវបដូរពីខ្លួនឯងសិនកុំបដូរមុខរបរច្រើនពេកបងអញ្ចឹងបងបដូរមុខបដូរខ្លួនឯងហើយបងត្រូវកំណត់គោលដៅឲ្យបានច្បាស់លាស់ណាច្បាស់លាស់ថាបងធ្វើអីចង់ចំណេញប្រមាណហើយចង់ទៅធ្វើអីទៀតហើយសេគោលដៅឲ្យច្បាស់លាស់សិនចាំបងតរោស៊ីទោះជាបងអត់មានគោលដៅច្បាស់លាស់បងអត់បានកំណត់ច្បាស់លាស់ទេបងតរោស៊ីមករបរថែម2-3ទៀតក៏នៅតែមានបញ្ហាប្រឈមចឹងដែរបាទខ្ញុំមានការប្រាំផ្ញើឆ្លាស់រឿងបញ្ហារឿងធ្វើមុខចំនួននិងបញ្ហាហិរញ្ញវត្ថុចា៎បើអ្នកអត់ទាន់មានគោលដៅចង់បានអីឆ្នាំ2014ត្រូវចាប់ផ្ដើមកំណត់គោលដៅថ្ងៃហ្នឹងយើងហួសមក24ថ្ងៃ25ថ្ងៃហើយចា៎ណាហើយបើអត់ទាន់មានគោលដៅទេត្រូវកំណត់ហើយថាបើចេះកំណត់សួរគេថាអ្នកណាចេះកំណត់ចា៎ហើយឆ្នាំ2014នេះមិនថាយើងជាអ្នកណាទេជាមន្ត្រីរាជការជាអ្នករោស៊ីជាខូនសិស្សជាស្ត្រីមេផ្ទះជាក៏ដោយត្រូវតែបន្តអភិវឌ្ឍខ្លួនបើអ្នកមិនទាន់អភិវឌ្ឍខ្លួនត្រូវអភិវឌ្ឍខ្លួនចា៎ចាប់ផ្ដើមស្វែងយល់ថាសិក្សាពីអ្នកជោគជ័យច
ចាចានៅជុំវិញខ្លួនយើងសិតតែមានអ្នកជោគជ័យអ្នកជោគជ័យក្នុងការលក់អ្នកជោគជ័យក្នុងការធ្វើអាជីពអ្នកជោគជ័យក្នុងធ្វើការងារឲ្យគេទៅអីសួរគេត្រូវចេះចោតសំណួរខ្លួនគេថាត្រូវចេះចាប់ដើមរៀបសំណួរចោតសួរថាតើធ្វើម៉េចខ្ញុំអាចជោគជ័យដូចលោកថាខ្ញុំធ្វើម៉េចអាចខ្ញុំអាចរកស៊ីជោគជ័យដូចអ្នកស្រីដូចលោកប្រុសដូចអីចឹងទៅចាបើថាយើងជាសិស្សសួរគេថាធ្វើម៉េចខ្ញុំអាចរៀនបកកែដូចបងដូចប្អូនបានចាចាអ្នកជោគជ័យគឺគេអត់លាក់ចាតែអ្វីដែលយើងខ្លាចអន់ហ្នឹងគឺយើងទៅប្រាប់គេថាយើងយកហ៊ានសួរគេខ្លាចគេថាអន់ចាការសុំជំនួយមិនមានន័យថាយើងអន់ទេការសុំជំនួយមានន័យថាយើងចង់ខ្លាំងជាងមុនចាបាទហើយត្រូវកំណត់គោលដៅហើយត្រូវធ្វើផែនការរាល់ថ្ងៃរាល់ល្ងាចហើយតាមដានមើលបើមិនចឹងទេយើងងាយនឹងធ្លាក់ក្រៅផែនការចាចាបាទខ្ញុំជឿសុផលបាទសូមអរគុណណា